Chipmong Retail ជាពាណិជ្ជកម្មមួយរបស់ Chipmong ដែលផ្ដោតសំខាន់ទៅលើការអភិវឌ្ឍមជ្ឈមណ្ឌលសាធារណូបនីយកម្ម Chipmong Supermarket និង Chipmong Express នៅខាងក្រៅរូបខ្ញុំបាទជាមជ្ឈមណ្ឌលផ្សារទំនើប Chipmong 2.1 Megamall ដែលមានទំហំរហូតដល់ 160,000 ម៉ែត្រការ៉េកម្ពស់6ជាន់និងទុនវិនិយោគរហូតដល់ $150,000 នៅទីតាំងមួយនេះយើងមានកន្លែងទីតាំងជួលសម្រាប់បើកអាជីវកម្មរហូតដល់ 226 ទីតាំងដែលបែងចែកចេញជាកន្លែងលក់សម្លៀកបំពាក់ភោជនីយដ្ឋានកន្លែងកំសាន្តរោងភាពយន្តធនាគារសេវាកម្មសាធារណៈនិងអាជីវកម្មផ្សេងៗទៀតដើម្បីបម្រើទៅដល់តម្រូវការអតិថិជនយើងផ្សារទំនើបមួយនេះនឹងបញ្ចប់ការងារសាងសង់នៅក្នុងពេលឆាប់ៗខាងមុខនេះនេះជាឱកាសដ៏ល្អបំផុតសម្រាប់ក្រុមហ៊ុន Mica សាងសង់ផ្នែកFit-Outដើម្បីចូលរួមរៀបចំសាងសង់ទីតាំងសម្រាប់ជួលបើកអាជីវកម្មនៅ Chipmong 2.1 Megamall ក្រុមហ៊ុនម៉ៅកាដែលមានចំណាប់អារម្មណ៍ត្រូវគោរពលក្ខខណ្ឌសាមញ្ញចំនួន 2 ទី 1 ក្រុមហ៊ុនត្រូវមានបទពិសោធន៍ផ្នែក Fit Out យ៉ាងតិចបំផុតចំនួន 5 ឆ្នាំ ទី 2 ក្រុមហ៊ុនត្រូវមានចំនួនជាងកម្មករដោយផ្ទាល់របស់ខ្លួនយ៉ាងតិចបំផុត 50 នាក់កុំឲ្យឱកាសនេះរំលងផុតឲ្យសោះសូមរួមរាន់ដាក់ពាក្យដើម្បីក្លាយទៅជាដៃគូសហការយូរអង្វែងរបស់យើង